ខ្ញុំបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនលោកពូលោកមីងលោកយាយលោកតាទាំងអស់គ្នាបាទខ្ញុំមកវិលត្រឡប់មកវិញហើយមកកាន់តម្រុយឆ្នោតពេលយប់ថ្ងៃនេះបងប្អូនទាំងអស់គ្នាអូខេហើយមុននឹងដល់តម្រុយឆ្នោតពេលយប់ដែរគឺយើងក៏ឡើងមកមើលលទ្ធផលដែលចេញការពីម្សិលមិញនិងប្រៀបធៀបជាមួយតម្រុយដែលខ្ញុំបាទបានឲ្យបាទនេះគឺជាលទ្ធផលការពីម្សិលមិញបាទប៉ោះអាគឺចេញ62បាទ82បាទ42បាទនឹង31បងប្អូនណាបាទអូខេម្សិលមិញ2ទាំងអស់បាទ62 82 42បាទប៉ោះអាសតកតុយ2បាទហើយនឹង31នឹងតែម្ដងបាទអូខេហើយ BCD វិញគឺ50គុតបាទ98បាទនឹង58បាទហ្នឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញបាទហើយម្សិលមិញដែរលេខដែលខ្ញុំឲ្យគឺខ្ញុំឲ្យខ្ទង់7ខ្ទង់50និងខ្ទង់8បាទអញ្ចឹងគឺយើងឃើញតាមម្សិលមិញបច្រាស់ប៉ុសអូខ្ទង់ណាចំណែកអូខ្ទង់បច្រាស់ប៉ុសខ្ញុំឲ្យអូខ្ទង់50ប៉ុស A បាទចេញប៉ុស B និងប៉ុស D បាទឲ្យខ្ទង់ 8BC បាទទៅចេញ A បាទបច្រាស់គ្នាបាទតែមិនជាអ្វីទេម្សិលមិញយើងបានចូលលេខពិសេសយើងគឺ50គុតបាទគឺចូលចំប៉ុស B បាទហ្នឹងសម្រាប់លេខពិសេសណាបងប្អូនទាំងអស់គ្នាបើចាក់តាមប៉ុសដល់ស៊ីហើយបើសិនតែចាក់គុតអាហ្នឹងបានត្រូវបាទឬជាចាក់ប៉ុសក្រោមអីអាហ្នឹងបានត្រូវបាទយើងចូល50គុតបាទហើយចំណែកឯ89នេះអាហ្នឹងផ្ទុយបានត្រូវបាទគឺចេញ98ប៉ុសដូចជាប៉ុស C បាទអញ្ចឹងគឺផ្ទុយបានចេញបានជាប់បាទហ្នឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញបងប្អូនទាំងអស់គ្នាអូខេបងប្អូនទាំងអស់គ្នាបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច like និងជួយចុច subscribe ម្នាក់មួយផងដើម្បីទទួលបានរាល់វីដេអូរបស់ស្មាតជារៀងរាល់ថ្ងៃផងដែរបាទអូខេបងប្អូនទាំងអស់គ្នាឥឡូវយើងក៏លេចមកមើល Facebook ស្មាតមួយសិនមុននឹងដល់តម្រុយបាទនេះជា Facebook របស់ស្មាតផ្ទាល់បាទឈ្មោះតម្រុយដកលេវៀតណាមបាទ Facebook គឺស្មាតមានតែមួយនឹងទេបាទហើយនឹង page មួយបាទ page ឈ្មោះតម្រុយឆ្នោតយួនបាទអញ្ចឹងគឺយើងមាន page មួយនិង Facebook មួយតែ page ដូចមិនសូវបានលេងទេបងប្អូនទាំងគ្នាភាគច្រើនគឺលេងតែ Facebook បាទ page អត់លេងទេមិនថា page មិនលេងទេតែ page វាមាន friend តិចពេកវាមាន follow តិចពេកអញ្ចឹងទៅក៏គាត់ទុកចោលអញ្ចឹងទៅបាទអូខេឥឡូវកុំខាត់ពេលវេលាយូរយើងមកមើលតម្រុយឆ្នោតពេលយប់ទាំងអស់គ្នាបាទនេះគឺជាតម្រុយឆ្នោតពេលយប់សម្រាប់ម៉ោង 6:30 ល្ងាចបាទថ្ងៃទី29 ខែ 7 ឆ្នាំ 2021ហើយពេលវេលាដែលស្មាតធ្វើតម្រុយឆ្នោតយប់គឺម៉ោង 12:16 នាទីបាទអញ្ចឹងគឺពេលវេលាហ្នឹងគឺពេលវេលាដែលស្មាតធ្វើតម្រុយបាទតម្រុយនេះបងប្អូនទាំងអស់គ្នាបានឃើញគឺយើងមានប៉ុណ្ណឹងមានលេខរងលេខអូសលេខពិសេសនិង3លេខបាទពេញចិត្តលេខមួយណាពេញចិត្តខ្ទង់មួយណាអាចជ្រើសរើសយកទៅផ្សំសំណាងលេខបានបាទលេខរងយើងដំបូងគេគឺ67បាទ08 44និង20គុតបាទហ្នឹងគឺជាលេខរងហើយប៉ោះ A យើងអូសខ្ទង់10និងខ្ទង់8ហើយចំណែក BC គឺយើងអូសខ្ទង់30បាទអញ្ចឹងគឺយើងមាន3ខ្ទង់ហ្នឹងសម្រាប់អូសខ្ទង់បាទហើយលេខពិសេសសម្រាប់បងប្អូនទាំងអស់គ្នាវិញបាទគឺយើងមាន16 8គុតនិង39បាទគឺយើងមាន3ក្របហ្នឹងសម្រាប់លេខពិសេសអាចចាក់គុណនឹង7ប៉ុសឬក៏ចាក់ប៉ុសក្រោមឬក៏ចាក់ប៉ុស A ស្រេចទៅពុកម៉ែបងប្អូនទាំងអស់គ្នាឆ្លាញ់ពេញចិត្តអូខេហើយ3លេខគឺយើងលេខគ្រប់ប៉ុសមាន910 387និង611គុណបាទហើយតម្រុយឆ្នោតពេលយប់ក៏ដូចជាមានតែប៉ុណ្្នឹងទេសម្រាប់មកចែកម្លែកជូនពុកម៉ែបងប្អូនទាំងគ្នាក៏ដូចជាសង្ឃឹមថាបងប្អូនទាំងគ្នានឹងចូលចិត្តវីដេអូមួយនេះបាទនឹងជួយចុច like និងជួយចុច subscribe ក៏ដូចជាបើកសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានរាល់វីដេអូរបស់ខ្ញុំបាទក៏ដូចជាផ្ដល់ជាកម្លាំងទឹកចិត្តឲ្យខ្ញុំបាទបានធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនទាំងគ្នាជារៀងរាល់ថ្ងៃផងដែរហើយមួយវិញទៀតបើសិនជាធ្វើទៅបាទមានការលើសខ្វះខាតខុសឬក៏ត្រូវបាទក៏សូមអធិស្ឋានពីព្រោះតម្រុយខ្ញុំអត់ដឹងថាវាចេញអីទេបាទខ្ញុំតែងតែធ្វើទៅបាទជួនកាលទៅក៏ចំទៅជួនកាលទៅក៏ខុសជួនកាលទៅក៏ស៊ីទៅអញ្ចឹងវាមានថ្ងៃត្រូវថ្ងៃខុសដែរបងប្អូនទាំងគ្នាបាទអញ្ចឹងថ្ងៃណាបងប្អូនទាំងគ្នាស្រឡាញ់ពេញចិត្តជ្រើសរើសយកទៅផ្សំសំណាងលេខបានថ្ងៃណាមិនពេញចិត្តគ្រាន់តែទស្សនាវីដេអូខ្ញុំបាទទៅបានហើយបាទអូខេមានតែប្រឹងនេះហើយជាចុងក្រោយមិនមានពាក្យអ្វីច្រើនទេមានតែពាក្យជូនពរបងប្អូនទាំងគ្នាឲ្យជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនហើយនឹងរកស៊ីទទួលទានមានបានមានលេបមានជ័យមានសេរីស្តីកិច្ចផុតពីជំងឺកាយសាហាវដូចជា COVID បាទហើយសូមអត់ទៅឆ្ងាយទៅបងប្អូនទាំងគ្នាកិច្ចផុតពីទាំងគ្នាខ្ញុំបាទសូមគោរពនិងជម្រាបលាបាយបាយ